bà khi mà sống chung riêng suốt đó phục mày bằng lục với lúc ta nâng bình mật tưởng đó đã tăng ta này dùng tạm đàn sạp phần miến nâng chung này đăng xem tạm sân cùng YouTube chỉ thị cổ rộp nâng chế tìm mệt rầy khả nông khả nạ về liền này đáy khi mà mình ạc bọt phần miến mối đàn mình chung đọc trường thả ốc nhà hụt chía xôm oi lục rù siêu sụp phòng nâng xôm oi khả nhóng trên bọ sải bật tuần ព្រៃមិត្តពុកម៉ែបងប្អូនប្រកាសជាបានទទួលជ្រាបរួចមកហើយជុំវិញរឿងរ៉ាវរបស់អ្នកនាងសុកាន់ដាហៅខ្ញុំដែលជាតារាកំ្លែងដល់ល្បីមួយរូបក្នុងក្រុមនីពាក់មីនិងប្រចាំស្ថានីយ៍ទូរទស្សន៍ CTN បានជំពាក់បំណុលគេរហូតដល់ទៅជិត 60,000 ដុល្លារហើយនៅព្រឹកថ្ងៃទី18ខែតុលាឆ្នាំ2021តារាកំ្លែងស្រីរូបនេះក៏បានចូលខ្លួនមកសាលាដំបងរាជធានីភ្នំពេញដើម្បីប្តឹងខ្លួនឯងនិងប្រកាសមុខសារព័ត៌មានជាច្រើនថាខ្លួនបានខ្វាយធនផងដែរក្នុងនោះដែរតាមរយៈការឡាយនៅមុខអ្នកសារព័ត៌មានជាច្រើនអ្នកនាងខ្ញុំក៏បានប្រាប់អំពីមូលហេតុដែលធ្វើឲ្យរូបនាង ឈានដល់ការជំពាក់លុយគេច្រើនបែបនេះគឺដោយសារតែភាពហ៊ឺហាចង់បានកិត្តិយសនិងពង្រីកអាជីវកម្មដោយមិនមានលទ្ធភាពក៏បានទៅខ្ចីលុយគេរហូតត្រូវបានបំណុលការប្រាក់រួមរឹតឬខ្លួនពុំរួចទើបខ្លាចជាបែបនេះក្នុងនោះនាងខ្ញុំ ហាក់បានធូរស្រាលហើយដោយសារមានការជួយពីសំណាក់មហាជននិងអ្នកសិល្បៈមួយចំនួនណាមួយម្ចាស់បំណុលជាច្រើនបានយកយល់មិនបានយកការប្រាក់ខ្ញុំនេះទេសងតែប្រាក់ដើមបានហើយយ៉ាងណាមិញអុកញ៉ាហូតជា មានការប្រតិកម្មយ៉ាងខ្លាំងនិងហួសចិត្តយ៉ាងខ្លាំងក៏ដូចជាស្ដាយទឹកចិត្តសូមឲ្យលោកគ្រូសៀវសុផលនិងសូមឲ្យខ្ញុំចេញបកស្រាយបន្ទាន់បាទហើយអត្ថបទព័ត៌មាននេះខ្ញុំបាទបានជម្រាបជូនខាងលើនេះក៏មានតែប៉ុណ្ណឹងសូមអរគុណសូមជម្រាបលា